ពេលល្ងាចក្រុមការដឹកនាំរបស់ព្រះអង្គគ្រូសុសស្ដាំធម្មវិន័យសកតោហេងសុខុមនិងព្រះអង្គគ្រូសុសឆ្វេងសច្ចៈរកតោសិនសុជុំបានដឹកនាំប្រសង្ឃក្នុងវត្តដើម្បីប្រគេនព្រះពុចំពោះព្រះអង្គគ្រូដោយក្រុមការងារគ្រប់ផ្នែករបស់វត្ត លោកអ្នកសប្បរោះជាទីមេត្រីនៅថ្ងៃអង្គារ100ខែពិសាឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2564ត្រូវនឹងថ្ងៃទី27ខែមេសាឆ្នាំ2021នៅក្នុងថ្ងៃនេះពុទ្ធបរិស័ទបានចេញមកពីក្រុងសេរីសុភ័ណ្ឌមានសទ្ធាច្រើនថ្លាបានធ្វើបង្គុំពុទ្ធឋាននានានៅក្នុងវត្តប្រាសាទស្រះករណាខ្ចាស់ដែលមានព្រះធម្មមាលង្ការមុនីច័ន្ទសុជុនជាប្រកបគ្រូចាតិការ ហើយកាលថ្ងៃដដែលនេះដែរក្រុមការនិមົນរបស់ព្រះអង្គគ្រូព្រះចាតិការជាចរើនវត្តក្នុងខេត្តបន្ទាយមានជ័យតែជាស័ក្តិប្រមជ្ឈរយ្យធររបស់ព្រះអង្គគ្រូត្រូវបាននិមົນមកទទួលចង្ហាន់ថ្ងៃត្រង់រួមគ្នាមុនពេលដែរព្រះអង្គនិមົນទៅកាន់សហរដ្ឋអាមេរិកបន្ទាប់មកន IA ពេលល្ងាចក្រុមការដឹកនាំរបស់ព្រះអង្គគ្រូសុសស្ដាំធម្មវិន័យសុខតោហេងសុខុមនិងព្រះអង្គគ្រូសុសឆ្វេងសច្ចារកតោសិនសុជុំបានដឹកនាំប្រសងក្នុងវត្ត ដើម្បីប្រគេនព្រះពរចំពោះព្រះអង្គគ្រូដោយក្រុមការងារគ្រប់ផ្នែករបស់វ៉ាន់សារជូនពរប្រកបដោយសេចក្តីរីករាយស្របតាមវិធានការនៃការកាពីរបស់ក្រសួងសុខាភិបាលស្ដីអំពីជំងឺ Covid-19 ដោយមានការពាក់ម៉ាស់គ្រប់ព្រះអង្គជាលក្ខណៈគ្រួសារក្រោមបរិយាកាសគួអស្ចារ្យថ្លា ជាថ្មីម្ដងទៀតសូមប្រគេនពរចំពោះព្រះអង្គគ្រូសូមធ្វើដំណើរប្រកបដោយសុវត្ថិភាពគ្រប់ទិដ្ឋិវិធិរីត្រីពុទ្ធពោ៤ប្រការសូមកើតមានដល់ព្រះអង្គគ្រូកំបីអះខានឡាយដើម្បីបន្តការកសាងនិងការអភិវឌ្ឍដោយកាន់តែរីកចម្រើននៅក្នុងវត្តជាបន្តទៀនដៃមើលឃើញការពីក្នុងកម្មវិធីបុណ្យធម៌ធម៌នានាមានបុណ្យកថានិទានងារពេលកន្លងមកនេះគ្មានកន្លែងសម្រាប់ចត់រុយុនព្រះអង្គគ្រូក៏បានសម្ដែងប្រតិយ កសាងនៅចំណតរយជននេះឡើងដើម្បីសម្រួលដល់ពុទ្ធបរិស័ទដែលបានអញ្ជើញមកដល់វ៉ាន់ប្រសិនបើសាធុសប្បុរសពុទ្ធបរិស័ទប្រុសស្រីក្នុងនឹងក្រៅប្រទេសមានសទ្ធាច្រះថ្លាចូលរួមចិញ្ចឹមដី1ក៉ារ៉េមានតម្លៃ6000រៀលស្មើនឹង1ដុល្លារ5កាក់និងចូលរួមចាក់ដី1លានតម្លៃ25000រៀលស្មើនឹង6ដុល្លារជាចុងបញ្ចប់នេះយើងខ្ញុំទាំងអស់គ្នា ជាអាចារ្យគណៈកម្មការសូមជួនពពុទ្ធបរិស័ទទាំងអស់បានជួបប្រទះនឹងពុទ្ធព ਉ ៤ប្រការគឺអាយុវណ្ណសុខៈពលៈកំបីក្លៀងក្លៀដឡើយសុខោបុញស្សអុជយោការសន្សំបុណរមែងនាំមកនៅសេចក្តីសុខសូមអរព្រះគុណនិងសូមអរគុណ